ុចស្អីអូនេះបានហើយបងប្អូនជម្រាបសួរបងប្អូនខ្ញុំមិញដល់ទៀតមកខ្ញុំឲ្យជួបក្នុងវីដេអូសានអូរ៉ូរ៉េសនៅក្នុងអេពីសូតទី8ហើយបងប្អូនមកក្នុងអេពីសូតទី6ហើយអូខេយើងធ្វើដំណើរចាក់ចេញពីកន្លែងនេះដែលខ្ញុំបានសេវអីរួចអស់ហើយអញ្ចឹងយើងធ្វើដំណើរទៅខាវចិត្តហ្នឹងដើម្បីទៅជីកយកនេះជីកយកសាវើឬក៏យើងប៉ែលប៉ែលប៉ែលជីកយកប៉ែលអូខេចុំប្រទីឲ្យពួកវាដល់បងប្អូនច្រើនណាស់កើតទេកុំគិតពីពួកវាពីជីវិតច្រើនពេកអត់កើតទេយើងមានកំភ្លើងមានអីដែរតែខ្ជិលផិនក្របទុកចិត្តដើរទៅលាងនោះវិញតាមានពួកអាតូចតាចមួយទីអូខេខ្ញុំមកទុកវាទេពួកអាហ្នឹងវាតាមយើងអត់ឈប់ទេវាដូចជាមើលយកអត់ឃើញតែយើងពាក់កៅនេះហ៎កុំទុកចិត្តធ្វើមិនឃើញអាយតពួកវាធ្វើអីចឹងមិនធ្វើអីពួកវាដឹកឡើងតពួកវាដេញបាយយើងមួយអូខេខ្ញុំអត់ចាំនេះច្រើនទេវ៉ាត់អាលបលចុះអូខេពីរហើយជិះជិះហើយកុំបកករឿងខ្ញុំបាញ់អ្នកណាដែលមកចោលហងហោរឿងខ្ញុំឯងក្រៅពីអ្នករឿងខ្ញុំអត់ធ្វើអីគេអូខេអញ្ចឹងបន្តមកទៀតខ្ញុំត្រូវទៅខាវមួយដែលនៅចិត្តនឹងជាងគេនេះខាវដែលយើងមើលឃើញអូខេអ្នកណាដើរតាមយើងអត់មានទេចៃវិជ្ជនាហ្នឹងគឺគាត់ចាំជួយយើងណែទេប៉ុន្តែដោយសារខ្ញុំមានកំភ្លើងតែម្ដងខ្ញុំមិនអាចឲ្យគាត់បានទេខ្ញុំត្រូវការសំកំភ្លើងថែមទៀតហើយយក GPS ទុកដែរព្រោះថា GPS យើងត្រូវការហ្មងWhere is that GPS? ជប់ពេលណាប៉ែកនេះដើរទៅចិត្តដើរម្លងយល់ទេតាទៅទៀតកងភ្លើងខ្ញុំមានប្រហែលជា50គ្រាប់ដែរអញ្ចឹងប៉ុណ្ណឹងក្រាន់ហ្នឹងបាញ់ឲ្យប្រយ័ត្នតិចទៅបាញ់ព្រើតក្បាលទៅចូលឡើងប៉ុណ្ណឹងឡើងរួចណាខ្ញុំវាមិនដែរឡើយអស់ឡើងប៉ុណ្ណឹងឡើងរួចណាអូខេមកដល់ខាវហើយបន្តមកទៀតគឺខ្ញុំត្រូវការញ៉ាំថៃRight fish okay ញ៉ាំត្រីមួយសិនតាចូលល្អាបងអស់គ្នាមានអីយើងយកណាអូមានកណាត់កណាត់ច្រើនដែរតាលុយកន្លែងនេះខ្ញុំសេវខ្ញុំដាក់កន្លែងសេវឲ្យទៅពីពេញតែហ្នឹងអូខេសេតាចូលមកដល់ក្នុងល្អាហ្នឹងខ្ញុំអត់ត្រូវការប្រាដូចគេទេ you know ប្រាប់7 and then កំភ្លើងអូខេវ៉ូកន្លែងបាញ់ទៅដល់ឬក៏មិនយើងអាចប្រើរ៉ូបមានរបស់អីអត់នឹងក្រុមដូចជាអត់ប្រើរ៉ូបកានបាញ់ទៅហ៎អូនេះអូខេអូយល់ហើយតាទៀតទេបងប្អូនខ្ញុំអត់ដែរចូលខាវនឹងដើរព្រាវបងប្អូនអូខេយើងត្រូវជាមួយទឹកអូខេមកដល់លើហើយជាមួយទឹកឡើងមកមានឆ្អឹងពីរបីដុំផងដែរអូពូលហើយអូខេមានវិធីចូលក្នុងទឹកចូលមកចូលមកខ្លាំងចូលក្នុងទឹកមកចូលមកច្រើនណាស់វើយចូលមកចូលមកមួយអូខេអូក្លាឲ្យវាចូលក្នុងទឹកងាប់អស់ហ្នឹងអូខេបាន3ហើយបាន5ហើយ6អូខេ6ហើយទៀតហើយគម្របខោតឯងអូខេ7ងាប់ទាំងអស់បន្តមកទៀតខ្ញុំអាចធ្វើការឃើញខាតវិញអឺនេះកើតតាអូខេអូខេខ្ញុំប្រមូលស្បែកវាអស់មើលទៅឲ្យគៀកងាប់ឡើងទាំងវងតែយកបានតែ2វានេះពេកខ្ញុំហែលរុញហែលរុញសាក់ហែលរុញវាឡើងកោកវិញអូខេឡើងកោកគ្រប់គ្នាធ្វើអញ្ចឹងມັນកើតបានហើយយកបាន3 4ហ្នឹងតាតទៀតយើងអូខេមានកណាត់ខអាវមានកោកកំភ្លើងល្អមែនតើមានកោកឡៃនេះច្រើនមែនតើ
What happening? Lấy sau chứ mùi nhóm á nè. Tao tiến mở ở chút bạc luôn. Thép man thép. Hello. Phải ní cứ sổ bộ ở vai văn mày. Bỏ bay. What happened? Nothing, right? Oh. I got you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 . Got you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 . Chờ đợi này. Chờ đợi này. Ở đây vì tẹ chân khá này. Vì ở miền đây mà họ hướng dẫn man này. Vì tẹ chân khá này cho vậy nè. Này bị ngọp chờ nè. Got you. Got you. Got you. Ooh. Ok. Họ khóp lại à. Mai lắng cô. Wow. Oh. Lắng cô. Cô không có. Mọ bỏ nấy. À hãy. Chọn miền thì thấy ok, đó bê bởi mô. Tụi mà trả mấy vậy. Bởi mà nè đó mấy. Bởi mô mô lăng mà vô lê toàn ơ không. Nơi thiến. Rè. Mấy tam dân hộp khóp, mấy cứ mà khóp mà nè. Sân ra mà khóp mà nư mà nè, mà khóp mà nư mà nè. Ok, bình khuôn bà ta hỏi kì nhau bà ta đã mô bàn thì tế. Nhưng chân mô không khuôn nhóm cứ nhọc. Bẹ mô creepy ở mô châu không khuôn này bình bình tới. Đó mô nư chân chứ. Ok. Ta, ở creepy ở mô này là về nơi. Ồ nè. Lắng cô, lắng nhọc nè. Ok, ở đây, nơi khả này mùi tiết nè. Anh ấy xin mà khóp, anh ấy ớt cầm ná trên kế với chô. Khỏi kế xin mà khóp và đá có 3 ngọt tiết. Ok. Nếu chỉ muốn là hai đại nhóm đau và mẫu khóa của lưng lắng phênh mẹp đồng bây chô mà vì sâu. Vì sâu lì. What the hell. Yo man. Chân. Ừ, ấy nà phải, thì nó bao không theo nữa hả. Nơi điện mẹn tiết. Trời ơi, mẹn ở thầm đăng tế nơi mẹn kheo to tôi mục tiết. Úp đi. Hát thua lê. Hát thua lê, thua lê, thua lê, thua. You sing ai kê á. Ok. Mình chọn cho này phải ở bây giờ mùi dù tế. Hơ. Bánh gặp lương mình cắt. Dướng vải đai. Cục cổ bạch. Ở đây chùm rơ. Chùm rơ vải đai kia chơi chùm rơ trong khỏi kềm phát. Bởi bánh cắt tế cứ. Chùm phở ơ. Cổ bạch. Bởi có bài một cá tiết là nó quay đáy và nó bị thi trong khối em phát cứ quay đáy nó bị thi on như game phát đây. Ok. Yeah. Ở hai. Ở hai với ở hai. Cấp lớn. Nhóm tự hiện nãy nó mơ cho anh mơ sẽ đâm cho bác hết. Yo, no way. Cứt hai mình mên mên tích đi. Màu ấy. Ồ, có bây. Trời má ơi. Ok, wait. Cổ bái, cổ bái, cổ bái. Ú. Ok. Yeah. Ừ, chẳng có bà hân, tí cổ bà hân. Mình bên nào bà hân được nhóm này dễ mẹ này, ôi. Sự khâm ta kêu nó ngó thầm năng á này, mình mên ổ bà xa ai tiết cho này. Ôi nè, tầng có bay ngay đây bởi mô mô bị kéo cứ ôi. Vậy tới nhóm chỗ làm bây giờ chút mà. Ôi cái này dân mơ bị tổ nhóm ấy. Ôi chút mà hãy đăng thật kêu nâng miền ấy khá. Ôi, ôi chút nè, có mối chanh chứ á.
ណូវអីអត់អត់ល្អទេវើយខ្ញុំមកចូលកាប់វាប៉ុន្តែជាទូទៅវាឥឡូវវាឆ្លាតទេអូ I hate youអស់ហើយអស់ No អូខេងាប់ហើយអស់នៅអាអេអស់ហើយណាគ្មានសល់អីណាក៏ភ្លើងក៏អស់គ្រាប់ស្អីក៏អស់ណែចូលមកម្ដងគ្រាប់បាយក៏មិនសល់ដែរអូខេបានក៏ភ្លើងផងដែរបាទគ្រាប់គ្រាប់គ្រាប់ភ្លើង Yesក្នុងនេះឡាងនេះគឺសម្បូររបស់មែនតើជាពិសេសគឺប្រភេទគ្រឿងសភាវុធច្រើនមែនតើអញ្ចឹងបើសិនជាខ្ញុំកាន់កាប់ឡាងនឹងបានខ្ញុំចូលមកប្រមូលលើក្រោយគឺស្រួលហើយបាច់ខ្វល់ហើយប្រមូលម្ដងគឺគ្រប់គ្រាន់នឹងចូលខេវមួយទៀតបានតែម្ដងអូអីអីហើយទៀតងាប់អត់មកគ្រាប់ងាប់តាគេអង្ដែតងាប់ហេមកគ្រាប់ងាប់តើមិនបានមកគ្រាប់ងាប់មិនចង់ចំណាយពេលអត់ប្រយោជន៍ចង់ប្រើកំភ្លើងចាន់កាប់ខាវហ្នឹងឲ្យបានធ្នូវិញណាគ្រាប់កំភ្លើងទៀតហើយបាទអូក្នុងនេះគ្រាប់កំភ្លើងច្រើនណាគ្រប់ហើយដល់គ្រប់ហើយ clear ខាវហ្នឹងហើយចូលមកហើតែកំភ្លើងហើគ្រាប់នៅក្នុងខាវហ្នឹងរួចខែនេះគឺខ្ញុំអរិយកម្មឲ្យអ្នកគ្នាចូលមកដោយអត់មានអីធំមិនខ្លួនទេអ្នកគ្នាគួរតែមានអីធំយ៉ាងហោចណាស់ក៏កំភ្លើងខ្លីនឹងអមមកជុតឲ្យបុករួមទាំងគ្រាប់កំភ្លើងជាច្រើនដែរចាំចូលហើយនឹងគ្រាប់បែកផងបើមិនចឹងទេមិនបាច់ចូលទេបើសិនជាយើងចង់ឈ្នះចង់វាយទល់មុខតែបើសិនជាយើងចង់រត់ផុតអ្នកគ្នាអាចមើលវីដេអូខ្ញុំនេះទៅឲ្យរត់តាមនឹងទៅផុតហើយរត់ថោតឆៅកុំវាយពួកវាតែគ្រាន់តែបើសិនចង់វាយពួកវាតឲ្យធីមយើងខ្លាំងបន្តិចមិនបានតាក់ទីណាអឺស្អីស្អីដល់ពេលលេងក្បួនខូចហើយបាទអូកឡាឲ្យវាលាក់ទឹកងាប់ទៀតហ្នឹងពីរហើយបាទពីរហើយពីរអូខេដេកងាប់អស់លីកថាសម្ងើតឿអូខេតាបន្តដំណើរទៀតកន្លែងហ្នឹងមាន2 3ទៀតមកខាងមុខនឹងមានទៀតអត់ទេអស់ហើយតាអីល្មមល្មមបានណាអូយាយមែនវេទនាណាចុញឆ្វេងស្ដាំវៃថើណាខ្ញុំលេចេះទៅហើយនេះអស់ហើយអូខេឡើងមកគោកចុចស្អីអូនេះបានហើយបងប្អូនជាអាវុធដែរពិបាករហូតជាងគេក្នុងហ្គេម Sun of the Forest នេះយកបានហើយមែនអាវុធឯងវាជាឧបករណ៍សំខាន់បំផុតហ្មងក្នុងហ្គេមហ្នឹងហើយយើងយកវាបានហើយទីបំផុតអូខេយើងក្នុងលាងនេះគឺខ្ញុំ clear ស្អាតហើយហើយអ្វីដែលយើងត្រូវការនឹងគឺគ្រាប់កំភ្លើងគឺយើងនឹងធ្វើការចូលមកយកក្នុងឡាងនេះម្ដងខ្លាចជាអ្នកមានបងប្អូននិយាយមែនបើនេះស្អីគេឈប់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 ខ្ញុំប្រើរ៉ូបកាន់ទៅមើលអូខេបាញ់អត់កើតបងប្អូនទាំងអស់មកចឹងពេលឲ្យយើងប្រើរ៉ូបកាន់បានបងតាន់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 មើលទៅទៀតអូខេទីផុតល្មមទៅយកបានគឺវេទនាខ្លាំងឡាងនេះគួរថ្នាក់សាហាវអូទៅរួចផងចំបកាច់យកឲ្យដើរឲ្យដើរចេញក្រៅអូនឹកឃើញហេនឹកឃើញអើយខ្ញុំចាញ់ពីហ្គេមខ្ញុំសេវហ្គេមមួយមកអឺហើយចាំ delete អាហ្នឹងចោលវិញចន់ស្អីគេឲ្យគាត់ទៅជែកសពនោះមកជុំអានេះយើងយកអីមកវាយវាចោលកុំខ្វល់កុំខ្វល់អេហេរួចរួចហើយប៉ណ្ណឹងដើរហើសយើងប្រមូលគ្រាប់ភ្លើងអត់ខ្វល់ទេតែមិនបានខ្លួនខ្ញុំតិចមែនផឹកស្រាមកកំប៉ុងមើលកើតទេអត់ផឹកអានេះ energy drink វ៉ាដុតអានេះមកកុំឲ្យវានេះតិចអូខេបបបបបអូកបៃកបៃតាយើងប្រមូលអីបានក្នុងខែវឡើងស្អាតហើយ
đó pe thời chênh tới vậy mới chênh chốn hello ខ្ញុំអត់មានតំណាប់អារម្មណ៍វាយមួយយើងទេខ្ញុំវាយមួយគ្នាយើងឆ្អែតហើយទៅផ្ទះវិញមិនមានអានោះនៅរស់មួយចឹងហេយ៉ាប់ណាស់តាទៅវិញយ៉ាមួយមួយមួយមានអីខ្ញុំក្របកំភ្លើងអូគេក្របកំភ្លើងច្រើនណាស់អូយមានគ្រប់កន្លែងអូបាន flash light អាថេចមួយក្រាស់ក្រាស់មិនខ្លះមិនក្រាស់អូនេះញ៉ាញ់នេះធ្វើការអីអត់មានអីធ្វើអីវាអត់បង្ហាញអីថាយើងធ្វើការអីទៅតាដើមមុនហ្នឹងអត់មានផ្លូវឥឡូវគាត់វ៉ូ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  not good let's do someអើកបាយមានមិនហើយអត់ខ្វល់ហើយកបាយរកបានទៀតឯងរបស់រកបានទៀតអត់មានឲ្យត្រូវខ្វល់ថាខ្លាចព្រើខ្លាចអីណានេះខ្ញុំសូវចេះធ្វើរឿងរបស់ខ្ញុំសូវចេះធ្វើឯងតាចង់រីមកកន្លែងនេះទៅអត់ដែរបានចូលកន្លែងនេះមិនតាមមកវាអត់មានហ្នឹងកន្លែងនេះដូចជាកន្លែងថ្មីបងប្អូនអូយសិតតែកបាយអើយគ្មានខាតអីទេចំណេញលើគោកនេះទៅនោះអត់ទៅខ្ញុំចូលតាមនេះវិញខ្ញុំសាច់ឡើយនេះវាមានលក្ខរបស់សំខាន់ទៅទៀតសិនយកអូខេចុយងាប់ហើយអស់ណាស់អស់ហើយខ្ញុំមិនដឹងថាក្នុងក្របនេះមានស្អីខ្លះទេតែគួរវាតល់ទៅហ្មងតោះទៅហ្មងបាញ់អត់កើតបាញ់អត់កើតទេគិតមិនដូរគ្រាប់មិនមកពីនេះទេបាញ់អត់កើតប្រោយគ្មានប្រមាណលុយឡូតហ្មងណាមើលសាកមើលតោះទៅទៀតអត់ច្រកចេញក្រៅហើយអូខេអាមានកន្លែងចេញក្រៅផងណាអូចេញតាប៉ិននៅកណ្ដាលយំអូស្វីបាទណាអឺនឹងចាញ់មកដល់ខេវណាអឺខេវនេះមានផ្ទះមួយចិត្តហ្នឹងមើលជុកនេះឃើញអត់ខ្ញុំដើរទៅខេវហ្នឹងវិញចិត្តហើយមិនមកទៅដេកនៅក្នុងបរោយតាអូខេហ្នឹងហើយអេផ isode នេះគឺបញ្ចប់ទៅហ្នឹងហើយបងប្អូនដោយសារតែខ្ញុំបានធ្វើការ explore ខេវនេះទាំងមូលតែម្ដងដែលមានលក្ខនៅរបស់មួយនេះគឺជាប៉ែលមកមិនធំតែអាចជីកបានហើយវាយបានទៀតល្អមែនតើអូខេជម្រាបលាជុកនឹងវីដេអូក្រោយបាទ